អគ្គលេខាធិការដ្ឋានរដ្ឋសភាបានចេញសេចក្តីប្រកាសព័ត៌មានបាទស្តីពីលទ្ធផលនៃកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភានៅថ្ងៃអង្គារទី20ខែធ្នូនេះបាទអគ្គលេខាធិការដ្ឋានរដ្ឋសភាសូមជម្រាបជូនសាធារណជនមេត្តាជ្រាបថានៅព្រឹកថ្ងៃអង្គារ12រោចខែមិគសិឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ដែលត្រូវនៅថ្ងៃទី20ខែធ្នូឆ្នាំ2022វេលាម៉ោង 8:30 នាទីគណៈកម្មាធិការអចិន្ត្រៃយ៍នៃព្រះរាជាណាចក្រកម្ពុជាបានបើកកិច្ចប្រជុំក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្តេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភាអង្គប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាបានធ្វើការបូកសរុបលទ្ធផលនិងវាយតម្លៃការងាររៀបចំមហាសន្និបាតអន្តរសភាអាស៊ានលើកទី43ពីថ្ងៃទី20ដល់ថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2022កន្លងមកថាទទួលបាននូវភាពជោគជ័យយ៉ាងធំធេងដែលនាំមកនូវកិត្តិយសនុភាពជូនជាតិមាតុភូមិនៅលើឆាកអន្តរជាតិជាពិសេសការពង្រឹងវិស័យការទូតកម្ពុជាលើឆាកអន្តរជាតិនៅក្នុងការពង្រឹងពង្រីកកិច្ចសហប្រតិបត្តិការជាមួយសហភាពនានាទាំងកម្រិតទ្វេភាគីនិងពហុភាគីឲ្យកាន់តែទូលំទូលាយគ្រប់ជ្រុងជ្រោយឡើងមហាសន្និបាតអាយប៉ាលើកទី43ដែលសហភាពនៃព្រះរាជាណាចក្រកម្ពុជាធ្វើជាម្ចាស់ផ្ទះបានប្រារព្ធធ្វើឡើងពីថ្ងៃទី20ដល់ថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2022ក្រោមមូលមតបោះជំហានជាមួយគ្នាដើម្បីជារាភិបបរិយាប័ន្ននិងភាពធន់ដែលជាមូលមតឆ្លើយតបទៅនឹងសភាពការជាក់ស្ដែងនៅក្នុងតំបន់និងសកលលោកក្រោយពីការរាតត្បាតនៃជំងឺ COVID-19 សម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានិងជាប្រធានមហាសន្និបាតអាយប៉ាលើកទី43បានថ្លែងអំណរព្រះគុណយ៉ាងជ្រាលជ្រៅបំផុតថ្វាយព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងបានអរគុណយ៉ាងជ្រាលជ្រៅជូនចំពោះសម្ដេចវិបុលសេនាភក្តីសាឈុំប្រធានព្រឹទ្ធសភាសម្ដេចអគ្គមហាសេនាបតីដេជហ៊ុនសែននាយករដ្ឋមន្ត្រីសម្ដេចក៏បានអំណរគុណចំពោះថ្នាក់ដឹកនាំរដ្ឋសភាអគ្គលេខាធិការដ្ឋានរដ្ឋសភាអធិស្ឋានអគ្គលេខាធិការរដ្ឋសភាមន្ត្រីរាជការព្រមទាំងអ្នកពាក់ព័ន្ធទាំងអស់ដែលបានខិតខំបំពេញការងារលះបង់កម្លាំងកាយកម្លាំងចិត្តបំពេញតួនាទីបម្រើទៅដល់មហាសន្និបាតឲ្យទទួលបាននូវភាពជោគជ័យយ៉ាងត្រចះត្រចង់ជោគជ័យនេះពិតជាបានរួមវិភាគទានបន្ថែមទៅលើការប្រជុំកម្ពុជាអាស៊ានលើកទី40និងទី41និងកិច្ចប្រជុំកម្ពុជាពាណិជ្ជនៅក្នុងការលើកកម្ពស់កិត្តិយសនុភាពកម្ពុជាក្នុងតំបន់និងសកលលោកនិងបានជួយនៅក្នុងកម្រិតណាមួយទៅដល់ការប្រឹងប្រែងការទូតរបស់ព្រះរាជាណាចក្រកម្ពុជាយើងបាទដូច្នេះសូមជម្រាបជូនខាងលើនេះសូមសាធារណជនលោកជ្រាបជាព័ត៌មានបាទ